Dùng tam xâm nê nây xe la chả rắc đã nhận sẵn sàng chữ bổ ràn vị trí khả máy nâng bò rà tì rốt khởi nâng tam bà sát bổ ràn chữ chả ấn. Dương ách đăng thả, bà bàn chê vô ràn tì bàm bì chì bà mô hạ sát khả máy mùi ổng đã bàn cực rộng chạc rộp hộp ổng cô tàng mũ nâng chân lo sát vọt tì đọc bì nâng đàm sát vọt tì đọc bì. Miên nây thả, bà ổng làng cực rộng rích nông bà chân mìa dục hà sát bà mùi bà vô xá. Nông chân nằm mùi bòn mùi rồi bà sát mùi nì cực sát gái nâng dạ ព្រះបាទជ័យវរ្ម័នទី7ព្រះមហាក្សត្រខ្មែរដ៏កំពូលនៃចក្រភពអង្គរព្រះអង្គជាក្មួយរបស់ព្រះបាទសូរ្យវរ្ម័នទី2ដែលជាមហាក្សត្រសឹកដ៏កំពូលមួយអង្គនិងជាក្សត្រស្ថាបនិកប្រាង្គប្រាសាទអង្គរវត្តនិងប្រាសាទជាច្រើនទៀតមិនខុសពីឪពុកម្តាយដែរ ព្រះបាទជ័យវរ្ម័នទី7ជាស្ដេចសឹកដែលមានយុទ្ធសាស្ត្រធ្វើសង្គ្រាមយ៉ាងអស្ចារ្យប្រវត្តិវិទូបានចាត់ទុកព្រះអង្គជាមេទ័ពដ៏ពូកែដែលបញ្ជាកងទ័ពបង្ក្រាបការបះបោរក្នុងប្រទេសនិងរំដោះប្រទេសជាតិពីការឈ្លានពានជាច្រើនលើកច្រើនសារពីសំណាក់ប្រទេសចម្ប៉ាដោយវីរភាពអង់អាចក្លាហានយ៉ាងស្វិតស្វាញជាទីបំផុតមិនថាចម្បាំងជើងទឹកនិងចម្បាំងជើងគោកនោះទេរហូតទទួលបានជ័យជំនះយ៉ាងធំធេង សកម្មភាពនៃការធ្វើចម្បាំងនោះត្រូវបានឆ្លាក់នៅលើជញ្ជាំងប្រាសាទបាយ័ននិងប្រាសាទបន្ទាយឆ្មារជាសក្ខីភាពក្រោយបានស្វែងរកសុខសន្តិភាពពេញលេងជូនប្រជាជាតិរបស់ព្រះអង្គរួចរាល់ហើយព្រះអង្គចាប់ផ្ដើមកសាងព្រះនគរឲ្យរីកចម្រើនក្នុងប្រវត្តិសាស្ត្រខ្មែរនាសម័យអង្គរព្រះអង្គបានលើកស្ទួយវិស័យព្រះពុទ្ធសាសនាឲ្យរីកចម្រើនក្នុងព្រះរាជាណាចក្រកម្ពុជារបស់ព្រះអង្គផងដែរព្រះអង្គបានខ្លាចជាពុទ្ធសាសនិកជន
ាគុណសម្បត្តិកម្រនឹងប្រទេសក្នុងជួរអ្នកដឹកនាំខ្មែរនាសម័យនោះរូបសំណាកតំណាងព្រះអង្គដែលស្ថិតក្នុងអេរិយាបថសមាធិនិងភាវនាធម៌ជាសក្ខីកម្មចំពោះជំនឿដ៏មុតមមនិងភាពសម្ញបំផុតរបស់ព្រះមហាក្សត្រខ្មែរអង្គនេះចំពោះព្រះពុទ្ធអង្គបរមគ្រូនៃយើងព្រះអង្គបានដឹកនាំនិងគ្រប់គ្រងព្រះនគរកម្ពុជាតាមគន្លងព្រះធម៌នៃព្រះពុទ្ធសាសនាហើយការដឹកនាំដ៏ឆ្លៀសវៃនេះបាននាំមកនូវវឌ្ឍនភាពដ៏មហារុងរឿងថ្កុំថ្កើងជាវិជ្ជមានព្រះអង្គបានឈរលើមូលដ្ឋានរបបរាជាធិបតេយ្យក្រោមបាវចនាជាតិសាសនាព្រះមហាក្សត្រដែលជាយុទ្ធសាស្ត្រដ៏អស្ចារ្យដើម្បីផ្សះផ្សានិងអភិវឌ្ឍប្រទេសជាតិទាំងមូលក្រោយការបាក់បែកដែលបណ្ដាលមកពីភ្លើងសង្គ្រាមជាមួយនគរចម្ប៉ាតើព្រះបាទជ័យវរ្ម័នទី7មានប្រវត្តិយ៉ាងណាលោកអ្នកនឹងបានជ្រាបអំពីព្រះអង្គតាមរយៈវីដេអូនេះដូចតទៅព្រះបាទជ័យវរ្ម័នទី7ដើមឡើយមានព្រះនាមជ័យធុនប្រសូតប្រមាណឆ្នាំ1125ក្នុងរាជធានីអង្គរព្រះអង្គជាព្រះបុត្រារបស់ព្រះបាទធនិន្ទ្រវរ្ម័នទី2ដែលត្រូវជាប្អូនជីដូនមួយព្រះបាទសូរ្យវរ្ម័នទី2និងរបស់ព្រះមហាក្សត្រីចុឌាមុនីដែលជាព្រះរាជបុត្រីរបស់ព្រះបាទហសិវរ្ម័នទី3នៅក្នុងរាជព្រះបិតាព្រះបាទធនិន្ទ្រទី2ដែលសោយរាជនៅរាជធានីអង្គរពីឆ្នាំ1150ដល់ឆ្នាំ1160នៃគ្រិស្តសករាជព្រះអង្គជ័យធុនត្រូវបានព្រះបិតាបញ្ជូនទៅធ្វើសឹកសង្គ្រាមជាមួយប្រទេសចម្ប៉ាព្រះបិតារបស់ព្រះអង្គសោយទីវង្គតនៅពេលដែលព្រះអង្គកំពុងជាប់ដៃច្បាំងនៅប្រទេសចម្ប៉ាព្រះអង្គជ័យធុនរៀបអភិសេកជាមួយព្រះនាងជ័យរាជទេវីនិងមានព្រះរាជបុត្រមួយអង្គព្រះនាមស្រិន្ទ្រវរ្ម័នមុនឡើងគ្រងរាជក្រោយពេលដែលព្រះជ័យយាសោយទីវង្គតទាំងវ័យក្មេងព្រះអង្គបានរៀបអភិសេកជាមួយព្រះនាងឥន្ទ្រទេវីដែលជាបងស្រីបង្កើតរបស់ព្រះនាងជ័យរាជទេវីព្រះនាងឥន្ទ្រទេវីជាក្សត្រីដែលសម្បូរដោយតម្រិះវិជាការនឹងត្រូវបានតែងតាំងជាសាស្ត្រាចារ្យក្នុងវត្តព្រះពុទ្ធសាសនាមួយព្រះបាទជ័យវរ្ម័នទី7ជាស្ដេចចក្រពត្តិដ៏មានមហិទ្ធិឫទ្ធិបំផុតក្នុងព្រះរាជពង្សាវតារនៃប្រទេសកម្ពុជាក្នុងវិស័យសឹកសង្គ្រាមព្រះអង្គធ្លាប់បានលើកកងទ័ពទៅវាយបង្ក្រាបកងទ័ពនៃនគរចម្ប៉ាដែលធ្លាប់បានចូលឈ្លានពាននិងដុតបំផ្លាញរាជធានីអង្គរក្នុងកាលរាជរបស់ព្រះបិតាព្រះអង្គនិងក្សត្រក្រោយមកទៀតនៅឆ្នាំ1190ស្ដេចនៃប្រទេសចម្ប៉ាព្រះនាមជ័យឥន្ទ្រវរ្ម័នទី4បានលើកទ័ពមកវាយខ្មែរម្ដងទៀតបន្ទាប់ពីព្រះបាទជ័យវរ្ម័នទី7បានធ្វើនយោបាយប្រទេសទៅជាអព្យាក្រឹតរួចហើយជាការឆ្លើយតបព្រះអង្គបានលើកទ័ពទៅបង្ក្រាបនិងវាយលុកកាន់តែជ្រៅទៅជ្រៅទៅក្នុងប្រទេសចម្ប៉ារហូតវាយបានយកក្រុងវិជ័យនៃប្រទេសចម្ប៉ានិងចាប់បានស្ដេចចម្ប៉ាអង្គនោះធ្វើជាឈ្លើយសឹកនិងបញ្ជូនមកកាន់នគរខ្មែរយោងតាមឯកសារស្រាវជ្រាវដោយលោកសាស្ត្រាចារ្យបណ្ឌិតមីសែលត្រាណេ
បន្ទាប់ពីបានវាយយកប្រទេសចម្ប៉ាហើយព្រះអង្គបានតែងតាំងព្រះអនុជថ្លៃព្រះនាមអិនជាស្ដេចគ្រប់គ្រងក្រុងវិជ័យឯបុត្រចិញ្ចឹមរបស់ព្រះអង្គព្រះនាមវិសៀនុន្ទនៈដែលជាយុវក្សត្រនៃចម្ប៉ានឹងបានចុះចូលក្នុងនគរខ្មែរតាំងពីក្មេងនោះជាស្ដេចគ្រប់គ្រងក្រុងបណ្ឌុរុងស្ថិតនៅភាគខាងត្បូងប្រទេសចម្ប៉ាចាប់តាំងពីពេលនោះមកប្រទេសចម្ប៉ាត្រូវបានបែងចែកជាពីរគឺក្រុងវិជ័យនៅខាងជើងនិងក្រុងបណ្ឌុរុងនៅខាងត្បូងនៅអំឡុងឆ្នាំ 1193-1194 ស្ដេចវិសៀនុន្ទនៈមានគំនិតក្បត់ព្រះអង្គដោយបានទៅញុះញង់ប្រជានុរាស្ត្រនៅក្នុងក្រុងវិជ័យឲ្យងើបបះបោប្រឆាំងនឹងព្រះអង្គអិនដែលគ្រប់គ្រងនៅក្រុងវិជ័យនោះស្ដេចខ្មែរអង្គនេះបានភៀសខ្លួនចេញពីក្រុងវិជ័យដែលជាឱកាសផ្ដល់ឲ្យស្ដេចវិសៀនុន្ទនៈចេញមុខបង្រួបបង្រួមក្រុងចម្ប៉ាទាំងពីរឲ្យក្លាយជាប្រទេសតែមួយឡើងវិញនៅឆ្នាំ1203ព្រះបាទជ័យវរ្ម័នទី7បានដោះលែងស្ដេចចាមព្រះនាមជ័យឥន្ទ្រវរ្ម័នទី4ឲ្យមានសេរីភាពនិងចាត់ឲ្យស្ដេចចម្ប៉ាអង្គនេះដឹកនាំទ័ពបង្ក្រាបស្ដេចវិសៀនុន្ទនៈការបង្ក្រាបនោះមិនបានជោគជ័យឡើយព្រោះស្ដេចវិសៀនុន្ទនៈបានធ្វើគុតស្ដេចចម្ប៉ាអង្គនេះនៅឆ្នាំ1203ដដែលព្រះបាទជ័យវរ្ម័នទី7ក៏បានចាត់ស្ដេចចម្ប៉ាមួយអង្គផ្សេងទៀតដែលត្រូវជាឪពុកមីរបស់ស្ដេចវិសៀនុន្ទនៈចេញទៅបង្ក្រាបម្ដងរហូតទទួលបានជ័យជំនះដោយកំចាត់ស្ដេចវិសៀនុន្ទនៈចេញពីប្រទេសចម្ប៉ាចាប់តាំងពីពេលនោះមកគឺនៅឆ្នាំ1203ដល់ឆ្នាំ1226នគរចម្ប៉ាត្រូវបានរឹបអូសនិងដាក់ជាអាណាខេត្តរបស់នគរខ្មែរនិងគ្រប់គ្រងដោយឪពុកមីរបស់ស្ដេចវិសៀនុន្ទនៈព្រះនាមអង្គធនបដីក្រៀមនៅឆ្នាំ1207ព្រះបាទជ័យវរ្ម័នទី7បានបញ្ជាឲ្យក្សត្រចម្ប៉ាមួយអង្គព្រះនាមអង្គសិរីលើកកងទ័ពចម្រុះខ្មែរភូមាសៀមទៅវាយពួកដៃវៀតព្រះបាទជ័យវរ្ម័នទី7ត្រូវបានចាត់ទុកថាជាស្ដេចដ៏ខ្លាំងពូកែដែលមានយុទ្ធសាស្ត្រនិងនយោបាយចិញ្ចឹមសត្រូវឲ្យវាយប្រហារសត្រូវនៅដើមសតវត្សទី13នៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ប្រទេសខ្មែរមានវិសាលភាពទឹកដីធំទូលាយណាស់គឺខ្មែរអាចគ្រប់គ្រងទឹកដីប្រទេសខ្មែរសព្វថ្ងៃរាប់ទាំងដែនដីកម្ពុជាក្រោមផងប្រទេសចម្ប៉ាទាំងមូលផងទឹកដីប្រទេសឡាវនិងប្រទេសថៃសព្វថ្ងៃផងរួមទាំងមួយភាគនៃជ្រោយម៉ាឡាការហូតដល់ជ្រោយកោះក្រានិងប្រទេសភូមារហូតដល់ទន្លេសាល្វិន